ជំរាបសួរនាងខ្ញុំឈ្មោះថងសេរីនេះនឹងមករួមក្រុមរបស់ខ្ញុំឈ្មោះសលនិរ័ន្តរ៍ថ្ងៃនេះយើងមកនិយាយអំពី app តាក់ទងនឹងផលប៉ះពាល់នៃព័ត៌មានមិនពិតគោលបំណងនៃការបង្កើត app នេះគឺដោយសារបច្ចុប្បន្នយើងឃើញថាមនុស្សមួយចំនួនមានការយល់ច្រឡំនិងការចាញ់បោកទៅលើការផ្សព្វផ្សាយព័ត៌មានមិនពិតនៅលើបណ្ដាញសង្គមដូច្នេះហើយទើបយើងបង្កើត app នេះឡើងដើម្បីឲ្យមនុស្សមានការប្រុងប្រយ័ត្ននិងការគិតពិចារណាឲ្យបានហ្មត់ចត់មុននឹងជឿលើព័ត៌មានទាំងនោះចំពោះការជះឥទ្ធិពលអាក្រក់នៃព័ត៌មានមិនពិតមានយ៉ាងច្រើនដូចជា 1. ប៉ះពាល់បង្កការយល់ច្រឡំ 2. ប៉ះពាល់ដល់កេរ្តិ៍ឈ្មោះ 3. បង្កភាពភ័យខ្លាចនិងបង្កការយល់ប៉ះពាល់ដល់សុខភាព 5. បង្កប៉ះពាល់ដល់សន្តិសុខសង្គមនិងចំពោះដំណោះស្រាយគឺយើងចង់ឲ្យមនុស្សគ្រប់គ្នាមានការប្រុងប្រយ័ត្ននិងការគិតពិចារណាឲ្យបានច្បាស់លាស់មុននឹងជឿលើព័ត៌មានទាំងនោះត្រូវពិនិត្យប្រភពព័ត៌មានមុននឹងចែករំលែកអានឬស្វែងរកពីប្រភពផ្សេងមិនជឿលើចំណងជើងតាក់ទាញប្រើគេហទំព័រដើម្បីផ្ទៀងផ្ទាត់ព័ត៌មានជាមុនសិនចំពោះ app នេះផងដែរខ្ញុំបង្កើតឡើងដើម្បីឲ្យមនុស្សគ្រប់រូបជៀសវាងពីការឆោបបោកឬបោកបញ្ឆោតពីលើបណ្ដាញសង្គមផងដែរដូចនេះខ្ញុំសូមនោមពរឲ្យបងប្អូនទាំងអស់គ្នាគួរតែប្រុងប្រយ័ត្ននៅពេលដែលយើងចែករំលែកព័ត៌មានអ្វីមួយយើងគួរត្រូវតែមើល caption ឬប្រភពព័ត៌មានឲ្យបានច្បាស់លាស់មុននឹងចែករំលែកសូមអរគុណ